โอเคสุดท้ายนี้ก็คือการได้ยมจังใจในเจตงตนังกาประประในสตอร์เรดดีไว้จังประเภทอีตานอลสตอร์เรดดีไว้วีมีนจานบดเดลได้สำหรับจีการเชลเลอร์นั่งจำนองจำนวนจัดระบายยืนก่อนใต้เนี่ยก็คือตนังพาตาวีมีนคุณสมบัติอย่างโดยมาได้หรือคุณวิบัติอย่างโดยในโดยจีสตอร์เรดบอกยมจังคือช่วงมันปราวีจีประเภทวีดีไมพาสปอร์ตเอ็กซ์ตร้าจังวีจีประเภทเกี่ยวท่าสรีทำไมมุ้ยได้เก็บบังการล้างคือสำหรับทัวร์กาตกต้นในโดยต้นนั่งสตอร์เรกดีไวท์เพิ่มเซนได้ก็วันท้ายจำนวนสำคัญระบบวีคือวีไอทัวร์กากันในตะการคลาวด์บานวีมีนประเภทគេហៅថា storage cloud ដែលសម្រាប់ធ្វើការជាមួយវាហើយមួយទៀតយើងអាចធ្វើការសិតវាជា backup ក៏បានសិតវាជា management utility នឹងក៏បានហើយមួយទៀតយើងអាចធ្វើការដាក់ password វាឧទាហរណ៍ថានេះជានេះរបស់ខ្ញុំបាទនេះគឺជាការពិតអ្នកនរគ្នាអត់ឃើញមានត្រាយផងខ្ញុំទេហើយខ្ញុំនេះអត់មានបានប្រើ application ឬក៏software ណាផ្សេងដើម្បីធ្វើការតឡើងទៅលើវាទេគឺនៅពេលដែលយើងធ្វើការទិញ software ទិញ external hard disk ហើយវានឹងមាន application ឲ្យយើងយូរទៅគ្រប់ external hard disk គឺវាមានទាំងអស់តែដោយសារតែយើងអត់បានចាប់អារម្មណ៍ថាវាមានទេភាគច្រើនយើងយកវាមកដល់ភាគច្រើនយើងធ្វើការលុបfile ដែលមាននៅក្នុងនឹងចោលឬក៏យើង format ពីច្រើនគឺអញ្ចឹងក៏ប៉ុន្តែយើងកុំភ្លេចថានៅក្នុងនឹងគឺវាមាន file មួយដែលវាធ្វើការផ្ដល់មកដោយក្រុមហ៊ុនផ្ទាល់សម្រាប់ធ្វើការការពារនៅ hard disk របស់យើងនៅក្នុងនឹងវាមាន3ចំណុចសំខាន់ៗដូចខ្ញុំនិយាយទី1គឺវាអាចធ្វើការ backup auto បានយើងអាចសិត backup auto ទៅលើ external hard disk ផងយើងក៏បានអាចធ្វើការការពារដោយការប្រើប្រាស់ password ក៏បាននឹងមួយទៀតយើងអាចធ្វើការគ្រប់គ្រងទៅលើវាផ្ទាល់តែម្ដងឥឡូវអ្នកអរគ្នានេះខ្ញុំបានដាក់ password ទៅលើកុំព្យូទ័ររបស់ខ្ញុំក៏ប៉ុន្តែសម្រាប់កុំព្យូទ័ររបស់ខ្ញុំនេះគឺខ្ញុំអត់បានសិតវាជា password ទេគ្រាន់តែខ្ញុំធ្វើការคลิกទៅលើវានឹងផ្ដល់ត្រាយរបស់ external hard disk ខ្ញុំតែម្ដងតែដល់ពេលដែលខ្ញុំយកទៅដាក់នៅកុំព្យូទ័រផ្សេងមានន័យថាតើតែអ្នកនោះគាត់អាចស្គាល់ password របស់ external របស់ខ្ញុំបានគាត់អាចធ្វើការលុកចូលបានហើយ software ហ្នឹងគឺវាមាននៅក្នុងនឹងប្រឡេមដងអូខេឥឡូវខ្ញុំនឹងឧទាហរណ៍ឲ្យមើលអូខេអញ្ចឹងខ្ញុំក៏ចុច yes ទៅលើវាមកបាទប្រភេទហ្នឹងវាដាក់ថា try unlock នេះខ្ញុំឃើញហើយនេះ your try is now unlock គឺមានតែដល់ពេលយើងចុចវានឹងធ្វើការ enable ឲ្យយើងតែម្ដងអញ្ចឹងខ្ញុំអាចធ្វើការបើកទៅលើវាបានហើយនៅពេលហ្នឹងគឺខ្ញុំនឹងបង្ហាញ software នេះខ្ញុំបានបង្កើតដាក់នេះខ្ញុំបង្កើតវានៅពេលហ្នឹងនៅពេលដែលអ្នកអ្នកអស់គ្នាទិញវាមាន software ផ្សេងៗគ្នាអញ្ចឹងវាប្រើបានសម្រាប់ពួកគេប្រភេទ Mac ហើយឬប្រភេទ Windows អញ្ចឹងនៅនេះយើងគ្រាន់តែធ្វើការតម្លើងវាទៅនៅក្នុងហ្នឹងវាមានច្រើនបាទវាមានតាក់ទងទៅនឹង driver តាក់ទងទៅនឹងអ្នក security យើងអាចធ្វើការ set up ទៅលើវាបានហើយវាមានអ្នក utility ការប្រើប្រាស់ទៅលើ drive ហ្នឹងគឺយើងអាចធ្វើបានអានេះគឺយើងខ្ញុំនិយាយអំពី security ទៅលើតើនេះតែម្ដងឥឡូវខ្ញុំមកទីហត់ខ្ញុំតឡើងទៅលើវាខ្ញុំ install អូខេបាទអញ្ចឹងចំណុចទាំងអស់នេះនៅពេលជាចំណុចមួយដែលយើងមើលរំលងភាគច្រើនគឺយើងមើលរំលងពីមុនក៏ខ្ញុំធ្លាប់តែមើលរំលងវាដែរខ្ញុំប្រើប្រាស់វាច្រើនដែរក៏ប៉ុន្តែនៅពេលដែលខ្ញុំបានបាត់វាទៅដោយលោកចៅគាត់សុំយកទៅប្រើម្ដងអញ្ចឹងមានន័យថាឯកសាររបស់ខ្ញុំនៅក្នុងហ្នឹងគឺគាត់អាចគ្រប់គ្រងបានទាំងអស់ឬមួយក៏គាត់អាចមានម្លងអក្រក់អីមកលើយើងគាត់អាចយកឯកសាររបស់យើងទៅធ្វើរឿងផ្សេងៗក៏មានដែរអញ្ចឹងនេះគឺជាចំណុចពិសេសសម្រាប់ការប្រើប្រាស់នៅ external hard disk ទី1គឺយើងត្រូវការប្រើនៅapplication ដែលគេផ្ដល់មកឲ្យយើងជាការពិតយើងត្រូវអាននៅ feature របស់គេតើមុននឹងយើងសម្រេចចិត្តថាទិញអីមួយយើងត្រូវសម្លឹងមើល feature របស់គេគេអាចប្រើបានអីខ្លះតើវាមានផលប្រយោជន៍អីខ្លះអូខេចឹងឥឡូវខ្ញុំបានតឡើងរួចរាល់ហើយឥឡូវហ្នឹងបន្តខ្ញុំតឡើងរួចរាល់ហើយយើងឃើញនេះវាមាន logo មួយគឺគេវាដាក់ឈ្មោះថា
VDW chẳng lại ní nó bê để khi nhóm thưa ca bà vía vì tranh bẹp đi à, tí hoa thà bực nhóm trong thưa ca trang password remove password nhóm quả wipe password bằng nhóm vì đang auto vì đang chỉnh hay đi lại ní nhóm ai disable auto unlock nó bảo nhóm bạn đấy là tia thì nhóm lại tại auto chứ mà nhóm bài tập password phần nhóm các bạn vậy đây rồi đấy hai bên miền tràn tiệt là về để dân tận láng bàn tay mình bật dân xô một chuyện tha sau vía bỏ vía mình tận láng và ban được không công tơ đây tận láng gì công tơ đợt tây ai bà ban được nè nó về đây công bờ bị vô tận đau được không công tơ đợt tây cứ bị tiêm tia dân vay password hay bây giờ score cứ mãi lọc bán này hay bởi đại cái trong hack gì tới đây cái thằng đại trong hack với trong para para khác vì mình nghe xuống xem rap bộ ở lúc đại đại trong patna cọ đi anh đang trong gì chẳng tại bởi cái phía dưới mà đang dừng đứng ở bên tay cô vì mình nghe xuống đây xong mình chạy chẳng á chân lại ní nó bị ní bị miên trai ô tô ní cái hà ta nó không đứng cứ bị miên trai hai mũi cái trai hai mũi xem rap từ ca lẽ nó ai cái sao ở này dừng mưa khơi gì về đây dừng được không đi dừng mở khơi nhìn được không trai phần nhôm ta nó về để dừng anh lọc tới vị trình chẳng ok chấm nói cho ngon đi vì mình tầm khăn và mà sầm rạp ở nhà để còn cơ tham mình tầm khăn show mà diêm mở lãng vĩnh chấm pu ở trai vừa rồi bảo lúc nãy đã có buông tập ra sập thế này chẳng cà pí chỉ viên có mọi miền hai phần nào mỗi cả làng này mình lo sầm rạp chứ có mọi dân miền vị về để xài ok chụp kia nào ở các video cái đời.